បាទសូមគោរពនឹងជម្រាបសួរទៅដល់ប្រិយមិត្តដែលកំពុងតែទស្សនាវីដេអូនៅក្នុង Channel YouTube ពីខ្មែរមួយរយៈនេះគឺមានការផ្អើលទាក់ទងមួយ disable account មែនទែនហើយខ្ញុំក៏បានចេញវីដេអូនៅខាងមុខហើយឥឡូវនេះខ្ញុំចែកម្លែកវីដេអូមួយទាក់ទងជាមួយនឹងបញ្ហាដែលកើតវាកើតមុនបញ្ហា disable នឹងទៀតផងនៅក្នុង Ad Manager ណាគេបានឲ្យយើងគេហៅថា start authentication ឬក៏ start verification ចាប់ផ្ដើមនៅក្នុងការបញ្ជាក់ហើយការបញ្ជាក់នោះគឺគេចង់ឲ្យយើងធ្វើការបញ្ជាក់ account Facebook នឹងរបស់យើងមែនជាមួយនឹង email ឬក៏អ្នកការបញ្ជាក់នេះគឺមានទម្រង់ផ្សេងៗគ្នាទៀតផងបញ្ជាក់អត្តសញ្ញាណប័ណ្ណណាបញ្ជាក់បោះលេខកូដទៅ email ហើយជាពិសេសទៀតគឺគេឲ្យយើង add contact មានលេខទូរស័ព្ទជាមួយនឹង email ទៅក្នុង add account ដើម្បីនៅពេលដែលគេមាន payment ឬក៏ការមានបញ្ហាអីយើងគេអាចតំណតំណងយើងតាម email បានអញ្ចឹងឥឡូវខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាងាកមើលវីដេអូតែម្ដងទៅតើការបញ្ជាក់ឬក៏ទម្រង់នៃការ update នោះសូមបញ្ជាក់ថាការ update នេះវាចូលប្រហែលជាខ្ទង់3អាទិត្យដែរ3អាទិត្យខ្ញុំជាប់ច្រើនពេកតិចចេះថាអាយាលចេញវីដេអូហើយមួយរយៈធំនេះក៏មិនសូវបានជាចេញវីដេអូទាក់ទងមួយចំណេះដឹងដែរអញ្ចឹងឥឡូវចូលទៅមើលវីដេអូនោះតែម្ដងណានេះគឺជាការអាប់ដេតដែលអ្នកទាំងអស់គ្នាគួរតែចូលទៅធ្វើវាអ្នកខ្លះដឹងហើយអ្នកខ្លះមិនទាន់ដឹងជួយចែកវាគ្នាផងបាទសូមទៅមើលទាំងអស់គ្នានេះគឺជាផ្ទាំង Ad Manager ដែលវាលោតចេញពាក្យនៅខាងលើឲ្យ start verification បន្ទាប់ពីយើងចុចមកគឺវាចេញផ្ទាំង dialog box មួយបាទយើងសូមចុចទៅលើប៊ូតុង get start ពណ៌ខៀវនេះនៅក្នុងការបញ្ជាក់នេះពាក្យថា verification មានន័យថាការបញ្ជាក់វាចែកចេញជាពីរគឺបញ្ជាក់ verification organization និង verification personal ខ្ញុំសូមយកអាក្រមទី2នៅពេលដែលខ្ញុំចុចមកនៅក្នុងចំណុចនេះគឺទី1ឲ្យយើងជ្រើសរើសយកប្រទេសខ្ញុំសូមយក Cambodia បាទបន្ទាប់ពីខ្ញុំ select យក Cambodia ហើយកន្លែងនេះគឺជាការឲ្យយើងបំពេញនៅឈ្មោះនេះសូមបញ្ជាក់ថាធ្វើម៉េចឲ្យត្រូវជាមួយនឹងអត្តសញ្ញាណប័ណ្ណគេដាក់ថា enter the name show on ID បាទបន្ទាប់ពីខ្ញុំ select កន្លែងហ្នឹងមកគឺចេញផ្ទាំងឲ្យយើងធ្វើការបង្ហាញខ្ញុំសូម select យកពីថា national ID មកចុចប៊ូតុង next អញ្ចឹងនេះគឺជាចំណុចមួយដែលស្ថិតនៅក្នុង Ad Manager គេតម្រូវឲ្យយើងបញ្ជាក់អត្តសញ្ញាណប័ណ្ណឬក៏រូប selfie មុខរបស់យើងនិងមានលក្ខខណ្ឌផ្សេងទៀតដែលជាចំណុចដែលយើងត្រូវធ្វើការបញ្ជាក់នេះគឺបន្ទាប់ពីខ្ញុំបានធ្វើការបញ្ជាក់អត្តសញ្ញាណប័ណ្ណហើយវាកំពុងតែ in review ហើយបន្ទាប់ពីយើងបញ្ជាក់អត្តសញ្ញាណប័ណ្ណហើយវាចេញផ្ទាំងមួយទៀតថា add contact បាទកន្លែងនេះគឺតម្រូវឲ្យយើងបញ្ចូលលេខទូរស័ព្ទនិង email ជាដំបូងនេះខ្ញុំសូមធ្វើការបំពេញលេខទូរស័ព្ទបាទបំពេញលេខទូរស័ព្ទហើយចុចប៊ូតុងពណ៌ខៀវហ្នឹង submit ហ្នឹងមកគឺវានឹងបោះលេខកូដទៅកាន់លេខទូរស័ព្ទយើងហើយនៅពេលដែលបោះកាន់លេខទូរស័ព្ទយើងហើយយើងបំពេញនៅត្រង់នេះទៅក្នុងគណៈខ្លះនៅពេលដែលយើងចុច boost តាមផ្លូវមុខវាឲ្យយើង start authentication ឲ្យយើងបំពេញលេខកូដជាមួយនឹងលេខ email ឬក៏លេខទូរស័ព្ទនៅក្នុងលក្ខខណ្ឌនេះគឺវាឲ្យយើងបំពេញលេខកូដណាទៅកាន់ email អញ្ចឹងនេះគឺ email បានទទួលលេខកូដហើយយើងយកលេខកូដហ្នឹងមកវាយបញ្ចូលនៅក្នុង text box ហ្នឹងមកបន្ទាប់ពីបញ្ចូលហើយនេះគឺ thank you confirming your email ណា confirming your email យើងបានបញ្ចូលជោគជ័យអញ្ចឹងនេះជាចំណុចមួយដែលអ្នកត្រូវធ្វើការបំពេញហើយវាមានទម្រង់និងលក្ខខណ្ឌផ្សេងនៅក្នុងការ verification ដែលបកប្រែថាបញ្ជាក់តាមរយៈវីដេអូជាមួយនឹងការ update ទៅលើចំណុចនៅក្នុង Ad Manager ឬក៏នៅក្នុងពេលយើង boost start authentication ការ verify authentication អស់នេះអ្នកទាំងអស់គ្នាគួរតែធ្វើវាបើយើងអត់ចេះធ្វើទេយើងស្វែងរកអ្នកបច្ចេកទេសខ្ញុំជឿថាវីដេអូមួយនេះអ្នកបច្ចេកទេសគេងាយយល់ហើយអ្នកមិនមែនបច្ចេកទេសក៏អាចនឹងយល់ខ្លះព្រោះគាត់លេងច្រើនហើយអ្នកខ្លះដែលគាត់អត់ដែរលេងសោះក៏គាត់ពិបាកស្វែងរកអ្នកជំនាញដើម្បីជួយអ្នកណាប៉ុន្តែសូមបញ្ជាក់ឥឡូវនេះមានជនខិលខូចដែលបោកដែលបង្កើតជា page អ្នកបច្ចេកទេសហើយទទួលការធ្វើហើយយក account យើងហើយលួចយក page យើងសូមអ្នកទាំងអស់គ្នាមានការប្រុងប្រយ័ត្នហើយបញ្ជាក់មួយទៀតមានអ្នកខ្លះគាត់បានបង្កើត page ដើម្បីធ្វើអាជីវកម្មលក់ផ្លែឈើលក់អីវ៉ាន់នេះនោះគាត់អត់ដឹងថាគេលួចបង្កើត page ដោយគាត់ហើយ
copy រូបរបស់គាត់លក់ហើយដល់ពេលភ្ញៀវចូលមកទិញបាញ់លុយឲ្យយកទៅបាត់អត់ខ្វល់អំពីការ report ទេហើយខ្ញុំជឿថាអ្នកដែលគាត់បានទិញអីវ៉ាន់នៅក្នុងស្រុកខ្មែរយើងគាត់អត់ដែលបានសូវយល់ដឹងអំពីការចូលទៅ recommendation គឺជាផ្ទាំងការងារមួយដែល Facebook គេដាក់ឲ្យឧទាហរណ៍ថាយើងជួបហានិភ័យយើងចូលទៅ page recommendation នេះជាចំណុចល្អមួយសម្រាប់ចែករំលែកបើសិនជា page នឹងបោកយើងគួរតែចូលទៅ recommend ណាចូលទៅ recommend ថា page នេះបោកទេធ្លាប់យកលុយអញ្ចឹងអ្នកដែលចូលទៅក្រោយតើចូលទៅមើលកន្លែង recommend ថងណានេះគឺជាការចែករំលែកបន្តដើម្បីកុំឲ្យយើងជួបបញ្ហាហានិភ័យនៅក្នុងការបោកអញ្ចឹង page គេពិតប្រាកដទិញបានមែនធូរថ្លៃអីអញ្ចឹងទៅបើទោះជាគេ recommend ថាអូយបងលក់ថ្លៃជាងគេអីចេះមិនមែនបោកទេណាអានឹងយើងជជែកទៅតាមលក្ខខណ្ឌហ្នឹងអញ្ចឹង recommend នេះគឺខ្ញុំតែលើកច្រើនសារដែរនៅក្នុងវីដេអូរបស់ខ្ញុំអ្នកទាំងអស់គ្នាគួរតែស្វែងយល់ទៅលើ recommend នេះបាទជាចុងក្រោយនេះសូមមិត្តភក្តិទាំងអស់គ្នាជួយចែករំលែកវីដេអូនេះជាប្រយោជន៍ទាំងអស់គ្នាជាការរីកចម្រើនដល់អ្នកទាំងអស់គ្នាបាទ